រឿងអ្នកប្រមាក់ទោសនៃការសេពគប់ជនពាលនិងផឹកសុរាកាលពីអតីតកាលនៅក្នុងក្រុងព្រះនសីមានមាណពម្នាក់ជាកូនរបស់អ្នករក្សានិច្ចសិលមាណពនោះចូលចិត្តដើរលេងជាមួយនឹងពួកអ្នកលេងទាំងឡាយដែលមានវ័យស្រកស្របាលគ្នាអ្នកលេងទាំងឡាយតែងតែបបួលមាណពឲ្យផឹកស្រាតែមាណពនោះមិនព្រមផឹកសោះនៅថ្ងៃមួយពួកអ្នកលេងទាំងអស់នោះក៏បានគិតគ្នាថាបើសិនជាមាណពនោះមិនផឹកស្រាមុខជាមិនចេញថ្លៃឲ្យពួកយើងនោះទេត្រេះរិះដូច្នេះហើយក៏រកនៅមធ្យោបាយដើម្បីឲ្យមាណពនោះចេះផឹកស្រាដែរពួកគេក៏បានបបួលទៅលេងនៅឯឧទ្យានក្នុងថ្ងៃមហោស្រពក៏បានខ្ចប់ទឹកស្រាដែលមានរសដីដ៏ក្លៀវក្លាគឺយកជាមេស្រានោះដោយស្លឹកត្របកឈូកទៅជាមួយផងហើយក៏ធ្វើកិច្ចឲ្យបុរសដតីនាំមកឲ្យហើយពោលថាអ្នកទាំងឡាយចូលឲ្យផឹកទឹកដោះដល់មាណពក្នុងការជាទីផឹកទឹកហើយនាំមកនៅមានរសផ្អែមពួកអ្នកលេងទាំងនោះក៏បានចោះទម្លាយកញ្ចប់ត្របកឈូកខាងក្រោមហើយលើកយកមកផឹកធ្វើអាការៈហាក់ដូចជាផឹកទឹកផ្អែមនេះគឺជាឧបាយអ្នកលេងបោកបញ្ឆោតមាណពឲ្យលុះនៅក្នុងតម្រាមនុស្សពាលមាណពក៏មានចំណងជាខ្លាំងក៏បានដាច់ចិត្តសុំនៅផឹកទឹកនោះស្មានថាជារសផ្អែមយកមកផឹកក៏នាំស៊ីសាច់ផងក៏ស្រវឹងមួយរំពេចក្នុងកាលដែលស្រវឹងសប់ហើយមានភ្នែកពីរបើកព្រឹមត្រេតត្រោតចុះឡើងផ្លូវមួយដើរជ្រែងតែម្នាក់ឯងមិនកោតក្រែងដល់ជនដទៃស្មានថាខ្លួនជាមនុស្សក៏ប្រសើរក្រន់បើជាងគេស្រែកបន្ទោថាណែភឿនទាំងឡាយខ្ញុំមិនដឹងថាទឹកនោះឆ្ងាញ់ដល់ម្លឹងសចុះហេតុអ្វីបានជាអ្នកទាំងឡាយមិនប្រាប់ខ្ញុំផងហើយអ្នកដ៏ចម្រើនទាំងឡាយអើយចូលនាំយកទឹកនោះមកទៀតពួកអ្នកលេងក៏ឲ្យតាមពាក្យសុំសេចក្តីស្រែកក្នុងស្រាចេះតែមានខ្លាំងឡើងដល់មាណពនោះត្រង់នេះឯងបុរាណហៅថាដោះមេនោះមាណពនោះចេះតែសសេះសសោះអន្ទងអន្ទូចសុំជារឿយដល់រាប់ដល់ពួកអ្នកលេងពោលថាស្រាអស់រលែងហើយមាណពនោះក៏បានដោះចិញ្ចៀនឲ្យអ្នកលេងទាំងនោះយកទៅទិញស្រាមកផឹកស្រវឹងឯតែជាមួយគ្នាវិលទៅដេកឯផ្ទះវិញដូច្នេះមាណពនេះគឺញៀនញ៉ាមស្រវឹងស្រាណាមាតាក៏បាននិយាយប្រដៅអស់ចំណេះមាណពនោះមិនព្រមស្ដាប់ម្ដាយសោះហើយក៏បានលាមាណពទៅកាន់សាលាវិនិច្ឆ័យអ្នកម្ដាយក៏បានប្តឹងក្រសួងតុលាការថាប្រមឹកនេះមិនមែនកូនខ្ញុំទេសូមលោកជាចៅក្រមបណ្ដេញវាចេញចោលបុរសនោះត្រូវបានកាត់កាល់និងក្រសួងតុលាការបណ្ដេញចោលហើយដោយស្រវឹងជោគមិនអាចធ្វើការអ្វីកើតក៏កាន់អំបែងបែកដើរតាមគ្រប់ច្រកល្ហកផ្ទះសំបាយគេស៊ីដរាប់ដល់ដេកដួលស្លាប់នីសំយ៉ាផ្ទះអ្នកដតីនេះគឺជាទោសផឹកស្រាវិនាសទាំងទ្រព្យទាំងជីវិតនិងប្រយោជន៍បរលោកអសោចទាំងកេរ្តិ៍ឈ្មោះវង្សត្រកូលខូចពូជអម្បូរអស់